សួស្តីអ្នកទាំងអស់គ្នានៅក្នុងសៀវភៅ Basic Survival របស់ Unity នេះគឺជាមេរៀនទី24ហើយមេរៀនមួយនេះមានចំណងជើងថា Arrangements Arrangements នឹងគឺជាការរៀបចំឲ្យមានរឿងអីមួយកើតឡើងចឹងដូចយើងរៀបចំឲ្យហើយថាអនាគតយើងមានកម្រោងធ្វើអីចឹងអាចទៅជួបនរណាគេម្នាក់ហោះហើរទៅណាទៅញ៉ាំបាយនរណាឬប្រជុំនរណាហ្នឹងទាំងអស់ហ្នឹងឯងគេហៅវាថាជា Arrangements ឥឡូវនេះយើងទៅមើលមេរៀនរបស់យើងទាំងអស់គ្នាហើយយើងនឹងសិក្សាការសន្ទនាហ្នឹងយកពាក្យនៅក្នុងហ្នឹងមកប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងដែរ Conversation A Jack Hudson is making some phone calls Pierre Save cash supermarkets Pierre speaking Jack Hi Pierre This is Jack Hudson Absolutely Arizona Mineral Waters Pierre Ah Jack Yes how are you Jack I'm fine I'm in town for a couple of days Can I come and see youSure. Okay. I'm pretty busy at the moment. Can you make it Friday afternoon? Jack, Friday afternoon? I'll be there. What time? Sure. Anytime after 4. Jack, okay. That's 4:15, should you? Sure. Yes, that's okay. I'll see you then. Conversation A. Jack Hudson is making phone calls. ការសន្ទនា A. លោក Jack Hudson នឹងកំពុងតែធ្វើការតេទូរស័ព្ទ ពាក្យថា make phone calls នឹងគឺមានន័យថាតេហ្នឹងហើយPierre, save cash supermarkets. Pierre speaking. ចាំ Pierre ក៏លើកទូរស័ព្ទមកនិយាយថា save cash supermarkets. ជាឈ្មោះហាងឬក៏ផ្សាររបស់គាត់ណា Pierre speaking. ហើយនេះគឺជា Pierre កំពុងតែនិយាយ Jack ក៏នៅទូរស័ព្ទមកខាងទៀតក៏បាននិយាយថា Hi Pierre. សួស្តី Pierre. This is Jack Hudson. ខ្ញុំកំពុងនិយាយនឹងគឺឈ្មោះ Jack Hudson. Absolutely Arizona Mineral Waters. ហើយ Jack Hudson នឹងក៏ប្រាប់ឈ្មោះក្រុមហ៊ុនគាត់ដែរដើម្បីឲ្យ Pierre នឹងក៏អាចនឹកឃើញយ៉ាងPierre ក៏និយាយថា Oh yeah. Pierre ក៏និយាយថា Oh Jack. Yes, how are you? Oh Jack. But សុខសប្បាយទេ? Jack ក៏និយាយថា I'm fine. ខ្ញុំសុខសប្បាយទេ? I'm in town for a couple of days. ខ្ញុំកំពុងតែនៅទីក្រុងប្រហែលជាប្រហែលថ្ងៃនេះ. Can I come and see you? តើខ្ញុំអាចទៅជួបអ្នកឯងបានដែរឬទេ? អញ្ចឹង Jack Hudson នឹងក៏អាចនៅតំបន់ផ្សេងមិននៅក្នុង town មួយ Pierre. អញ្ចឹងឥឡូវនឹងក៏មក town នឹងហើយក៏ចង់ជួប Pierre អញ្ចឹងទៅPierre ក៏និយាយថា Okay, I'm pretty busy at the moment. ក៏ថា Okay, ខ្ញុំកំពុងតែរវល់ណានាពេលឥឡូវនេះ ចាឥឡូវនេះនឹងគឺពាក្យនេះ at the moment. Can you make it Friday afternoon? តើអ្នកឯងអាចមកជួបខ្ញុំថ្ងៃសុក្រពេលថ្ងៃបានដែរឬទេ? Jack ក៏និយាយថា Friday afternoon, ថ្ងៃសុក្រពេលថ្ងៃ I'll be there. ខ្ញុំនឹងទៅទីនោះ. What time? តើម៉ោងម៉ានដែរខ្ញុំគួរទៅ? Pierre ក៏និយាយថា anytime after 4. ម៉ោងម៉ានក៏បានដែរឲ្យតែក្រោយម៉ោង4. អញ្ចឹង anytime ម៉ោងម៉ានក៏បានឬក៏ពេលណាក៏បានJack ក៏និយាយថា Okay, that's 4:15 should you? Okay, តើម៉ោង4:15នាទីណាស័ក្តិសមសម្រាប់អ្នកដែរទេឬក៏ល្អសម្រាប់យើងជួបគ្នាដែរទេពាក្យ should នេះមានន័យច្រើនណាហើយន័យមួយក្នុងចំណោមហ្នឹងគឺស័ក្តិសម Pierre ក៏និយាយថា Yes, that's okay. But ល្អហើយខ្ញុំនឹងជួបអ្នកនៅពេលនោះអញ្ចឹង conversation A នេះចប់ហើយឥឡូវយើងចូលទៅ conversation B ម្ដង Conversation B Agent All Canada Airlines, can I help you? Jack.Yes, I need a flight from Vancouver to Phoenix on Friday. Do you have any seats? Agent, let me see. Yes, I have one on the 5:30 flight. Jack, 5:30. What's the check-in time? Agent, 1 hour economy, 30 minutes business class. Will you take that? Jack, no, I won't get to the airport in time. When will the next flight leave? Agent, there won't be another direct flight on Friday.There'll be one on Saturday at the same time. Jack, fine, I'll take it. Agent, just let me check.
Oh, I'm sorry, that's flight full. ចឹងការសន្ទនា A មិញគឺជាការនិយាយទូរស័ព្ទរវាង Pierre ជាមួយនឹង Jack Hudson. ឥឡូវ Jack Hudson ក៏និយាយទូរស័ព្ទទៀតហើយតែជាមួយអ្នកផ្សេងម្ដង. Agent, All Canada Airlines, can I help you? ទីភ្នាក់ងារឬក៏ក្រុមហ៊ុនទេសចរមួយក៏បាននិយាយនៅក្នុងទូរស័ព្ទថា All Canada Airlines. ទីភ្នាក់ងារឬក៏ក្រុមហ៊ុនទេសចរមួយក៏បាននិយាយថា All Canada Airlines.ក្រុមហ៊ុន All Canada Airlines, can I help you? មានអីដែលខ្ញុំអាចជួយអ្នកឯងបានដែរឬទេ?ចឹងយើងអាចនិយាយថា can I help you ក៏បានឬក៏ may I help you? May I help you នឹងមានសុជីវធម៌ជាង. Jack, yes. I need a flight from Vancouver to Phoenix on Friday. Do you have any seats? I need a flight from Vancouver to Phoenix on Friday. ខ្ញុំត្រូវការជើងហោះហើរមួយពី Vancouver ទៅ Phoenix នៅថ្ងៃសុក្រ. Do you have any seats? តើអ្នកឯងមានសល់កៅអីទៅណាអត់?Agent, ក្រុមហ៊ុននឹងក៏បាននិយាយថា let me see. ទុកពេលវេលាខ្ញុំឆែកមើលបន្តិច. Yes, I have one on the 5:30 flight. បាទឬក៏ចាស់ខ្ញុំមានកៅអីមួយនៅជើងហោះហើរម៉ោង5កន្លះ. Jack ក៏បាននិយាយថា 5:30 ម៉ោង5កន្លះ. What's the check-in time? ចោះម៉ោងពេលសម្រាប់ចូលទៅចោះឈ្មោះវិញ. Check-in ហ្នឹងគឺពេលវេលាសម្រាប់ឲ្យយើងចោះឈ្មោះមុនយើងឡើងជិះកប៉ាល់ហោះ.ចឹងជាទូទៅមុនយើងឡើងទៅជិះហ្នឹងគេឲ្យយើងបង្ហាញអាវ៉ាន់របស់យើងក៏ដូចជាសបត់យន្តហោះដែលយើងបានទិញឯហ្នឹងបើសិនជាយើងហោះទៅក្រៅប្រទេសទៀតយើងត្រូវបង្ហាញប៉ាសពតបើអីហ្នឹងចាទាំងអស់ហ្នឹងគេហៅថា check in. Agent, 1 hour economy 30 minutes business class, will you take that? គាត់ថាបើសិនជាអ្នកជិះកៅអី economy គេមានពេលឲ្យ check in ហ្នឹង1ម៉ោងចឹងបើហោះ5កន្លះមានន័យថាចាប់ផ្ដើម check in ហ្នឹងម៉ោង4កន្លះហើយចឹងទៅ30 minutes business class បើសិនជាអ្នកឯងជិះកៅអី business វិញដែលកៅអីថ្លៃជា economy ហ្នឹងមានពេល check in 30នាទីចឹងយើងអាចទៅដល់ម៉ោង5អីចឹងទៅយើង check in បានអីចឹងទៅ Will you take that? តើអ្នកឯងទិញសំបុត្រមួយនឹងអត់ Jack ក៏បាននិយាយថា No អត់ទិញទេ I won't get to the airport in time ខ្ញុំនឹងទៅត្រាងកប៉ាល់ហោះនឹងអត់ទាន់ពេលវេលាទេ When will the next flight leave? ចុះជើងហោះហើរបន្ទាប់នឹងទៀតវាចេញហោះហើរនៅម៉ោងម៉ែដែរ Agent ក្រុមហ៊ុននឹងគេបាននិយាយថា There won't be another direct flight on Friday នៅថ្ងៃសុក្រនឹងអត់មានជើងហោះហើរផ្ទាល់អញ្ចឹងទៀតទេដែលហោះហើរពី Vancouver ទៅ Phoenix នឹងមកអត់មានទេទេអាចពី Vancouver ទៅណាមួយសិនទៅហើយពីកន្លែងហ្នឹងទៅ Phoenix អញ្ចឹងអាពាក្យ direct flight នេះមានន័យថាហោះទៅផ្ទាល់ហ្មងពីកន្លែងមួយទៅកន្លែងមួយទៀតហ្មង There will be one on Saturday at the same time ប៉ុន្តែនៅថ្ងៃសៅរ៍វិញមានកៅអីមួយហើយហោះហើរនៅម៉ោងដូចគ្នាអញ្ចឹងចុះម៉ោង5កន្លះហ្នឹង Jack ក៏បាននិយាយថា Fine I'll take it បាទល្អខ្ញុំនឹងទិញកៅអីមួយហ្នឹង Agent ហ្នឹងក៏និយាយថា Just let me checkទៅពេលខ្ញុំឆែកទីសិន Oh I'm sorry Oh ខ្ញុំសុំទោស That's flight is full ជើងហោះហើរមួយនោះពេញបាត់ហើយអញ្ចឹងមេរៀនមួយនេះ conversation មាន2ហើយអ្នកទាំងអស់គ្នាស្វែងយល់អំពី arrangement 2ទី1គឺយើងទៅជួបណាម្នាក់ហើយមួយទៀតគឺសំបុត្រយន្តហោះឬក៏កក់កៅអីហ្នឹងអញ្ចឹងអ្នកគ្នាអាចយកវាទៅប្រើប្រាស់បានដែរក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាអញ្ចឹងព្យាយាមអានវាបានច្រើនដងទៅវានឹងជួយឲ្យអ្នកទាំងអស់គ្នាស្វែងយល់មេរៀនហ្នឹងកាន់តែច្បាស់ហើយចេះបញ្ចេញសលេងហ្នឹងកាន់តែល្អដែរមេរៀនមកយើងចប់តែប៉ុណ្្នឹងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅមេរៀនក្រោយទៀត